ទីចាប់ដើម5នាទីតា9នាទីចាប់ដើមសាន់ត្រូមង្គលឃីវមនសមេតមង្គលក្រហមបាទចាំមើលចាំណាយ៉ាងនេះសូមជម្រាបជូនដល់អ្នកបានឆ្លើយតបមួយបាទយាចំក្រោយនេះក៏មានដឹកកាក់កោខ្លាំងជាពិសេសកណ្ដឹកដៃរបស់គាត់ចេញមកជំនួសខ្លួនតែគំនិតណាបាទអាលេសាន់ត្រូនេះមកសាគុណពីងអេលីចំណានពេញផ្ទៃវៀនអាឡៃបាទសាន់ត្រូនេះគឺវាយខ្លាំងជូរខ្លាំងបាទកូនសាររបស់ទីយ៉ាគូកូនសាសំណាក់ពីរបស់បាទអត់ចាអាទ្រីជួបលោកកំសៀតចាំបាយសិនយេអរបស់មនសមីបាទដាក់ប្រាក់កំពុងតែរੂចាំតាបាទស្រូតត្រូនកាច់អូយមនុស្សទេរត់ចេញអាអេលិចសាន់ត្រូណាបងប្អូនយើងក៏ដឹងដែរថាពុកសាហាវណាតែមិនទាន់ឈឺមិនទាន់ពុកទេយើងឈឺតិចចាប់ដើមចូលច្រត់មួយចាប់ជើងជាប់ពីមកសមីគ្រៀបជាប់ហើយនេះអាទៅហើយទាន់ឈឺលោកបាត់អោកាទីមកសមីយកសក់ពុកសាច់ចូលលុបដើររបស់សមីណែលោកមកថ្ងៃនេះអោជាប់តែពីមុនសមីចាប់ដែរហើយស្រោតស្រោតញ៉ាំទៅផ្ទះណាគៀតអីយ៉ាកែតប៉ាពីសាច់ត្រូវអាចូលមួយលេខហ្នឹងចាជគុករបស់មកសមីបាទញ៉ាំបាយញ៉ាំបាយនេះបាទសាច់ត្រូវនេះយ៉ាអូនដែរតាមរីងខ្លួនអ្នកត្រង់ត្រោតអាពីនៅសាក់រោបាទមកសម្រាប់តែបញ្ទុំដៃបាត់បាត់ដៃស្នាមអីតែលោកមកវិញទាំងផុតមកទៅវិញត្រៀមទៅថ្ងៃនេះរួចកាត់ជាប់អេលោកមកវិញអីសាក់រោបាត់ទៅដៃដល់ជុំហាលោកកំសៀតចាក់កំបានសិនលោកមកបាត់ទៅណៃពីដៃរបស់សំរោតែជុំដៃសំរោតណៃអាពីពីអើផុតមកពីមកទៅចូលខ្លាំងរបស់មកបាទអាយោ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 អូយទៅរួយអ្នកតាមហើយបងប្អូន
ែនពេលមុនណាមិនចេះឈឺណែលឹកយើងពីមុនទៅទៅមកបាត់តែទៅមុនទៅមុនទៅអាគ្រីឱកាសគ្នាឬក៏យ៉ាងណាអត់ថាទេWow.
ាននៅសត្រូវបាត់បានស្ដាប់ប្រព័ន្ធមកទៅវិញអេស្ដាំតបជូនដល់ហើយបាទសូមសម្ដែងទាំងដៃបានផ្លែផ្លែមួយបាទអឺជូនដល់កីឡាកររបស់ជើងដោយជើងទៅលេខច្បាប់របស់មក8มันអាចព្រួលគូប្រកួតឲ្យសម្លាប់ឬក៏បបោកការប្រកួតលទ្ធផលសម្រាប់នេះ